អូខេសួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel KH Money Online ទៀតហើយហ្នឹងហើយគឺថ្ងៃនេះដែរខ្ញុំមកបញ្ជាក់ប្រាប់បងប្អូនទាំងអស់គ្នានៅថ្ងៃស្អែកគឺ Channel របស់ខ្ញុំគឺត្រូវបានបដូរជាវីដេអូថ្មីពីការរាប់លុយទៅ reaction ពី TikTok បងប្អូនទាំងអស់គ្នាដោយសារតែបងប្អូនទាំងអស់គ្នាគាំទ្រនៅក្នុង Channel របស់ខ្ញុំនិងខ្ញុំបានផុសអសរការពីសាមញ្ញគឺបងប្អូនទាំងអស់គ្នាហ្នឹងហើយគឺបានចិច្ចគាំទ្ររហូតដល់ 87% នៃការគាំទ្រឲ្យខ្ញុំបដូរចង់និយាយថាវីដេអូអញ្ចឹងណាបងប្អូនទាំងអស់គ្នាហ្នឹងហើយហើយមួយទៀតនៃការបដូរវីដេអូហ្នឹងក៏ខ្ញុំបានដាក់នៃការប្រម៉ូតវីដេអូឲ្យបងប្អូនទាំងអស់គ្នា free ដែរហើយលក្ខខណ្ឌនៃការប្រម៉ូតឲ្យបងប្អូនទាំងអស់គ្នា free ហ្នឹងគឺអត់មានអីបាក់ទេបងប្អូនសម្រាប់សមាជិកថ្មីគឺដូចតែខ្ញុំបានបញ្ជាក់អញ្ចឹង complete ជួយចុច subscribe នៅក្នុង channel របស់ខ្ញុំអ្នកមួយហើយជួយចុច like មួយទៀតគឺខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នា share វីដេអូរបស់ខ្ញុំឲ្យវាជា public អូខេគឺ share អ្នកមួយទៅហ្នឹងហើយដើម្បីឲ្យវីដេអូខ្ញុំវាទៅលំទលាយដើម្បីឲ្យស្គាល់នៅពេលដែលខ្ញុំមានមនុស្សមើលវីដេអូខ្ញុំច្រើនគឺខ្ញុំចង់ promote ឲ្យបងប្អូនទាំងអស់គ្នាកាន់តែច្រើនអញ្ចឹងបងប្អូនទាំងអស់គ្នាក៏កាន់តែបានចំនួន subscribe មីញូច្រើនពី channel ខ្ញុំបានដែរអូខេអញ្ចឹងខ្ញុំចង់ឲ្យបងបងប្អូនគ្នាជួយ share អ្នកមួយទៅគឺអត់បញ្ហាទេគ្រាន់តែ share អ្នកមួយគឺអត់បាក់ទេហើយខ្ញុំក៏ជួយប្រម៉ូតបងប្អូនគ្នាវិញដែរហើយមួយទៀតគឺបងប្អូនគ្នាជួយខ្ញុំខ្ញុំក៏ជួយបងប្អូនគ្នាវិញជួយទៅវិញទៅមកគឺបងប្អូនគ្នាអាចឆាប់គ្រប់ជាមួយចំនួននឹងម៉ោងនៃ subscribe របស់បងប្អូនគ្នាអញ្ចឹងដែរអូខេក៏ថ្ងៃហ្នឹងក៏ខ្ញុំចង់បញ្ជាក់ឲ្យបងប្អូនគ្នាបានដឹងព្រោះមានអ្នកគាំទ្រច្រើនមែនទែនហើយខ្ញុំក៏ព្យាយាមធ្វើនៅវីដេអូថ្មីនឹងដែរគឺថ្មីសម្រាប់ខ្ញុំគឺខ្ញុំអត់ដែរធ្វើហើយនឹងអូខេអញ្ចឹងក៏ខ្ញុំចេញវីដេអូមួយនេះដើម្បីបញ្ជាក់ប្រាប់បងប្អូនទាំងគ្នាឲ្យបានដឹងនឹងហើយគឺ please ជួយ share វីដេអូមួយនឹងអ្នកមួយអូខេឲ្យបានដឹងទាំងអស់គ្នាផងនឹងហើយអញ្ចឹងសម្រាប់បងប្អូនថ្មីថ្មីឬក៏បងប្អូនដែលគាត់ជា fan របស់ខ្ញុំតាំងយូរហើយអាច comment នៅខាងក្រោមវីដេអូរបស់ខ្ញុំខ្ញុំនឹងរើសបងប្អូនទាំងគ្នានៅថ្ងៃស្អែកដើម្បី promote ឬ2នាក់ទៅ3នាក់នៅក្នុង channel របស់ខ្ញុំអញ្ចឹង complete ជួយគ្នាទៅវិញទៅមកដើម្បីគ្រប់ជាមួយនឹង subscribe និងម៉ោងបងប្អូនទាំងគ្នាព្រោះយើងសិតជាខ្មែរដូចគ្នាទេសាច់ឈាមខ្មែរដូចគ្នាគឺយើងធ្វើម៉េចត្រូវចេះជួយគ្នាទៅវិញទៅមកទៅនៅពេលដែលយើងចេះរកលុយជាមួយនឹង YouTube បានច្រើនបានន័យថាប្រទេសយើងមានការរីកចម្រើនបានច្រើនជាមួយនឹង YouTube អញ្ចឹងណាបងប្អូនទាំងគ្នាហ្នឹងហើយព្រោះគុំណងខ្ញុំទៅថ្ងៃមុខខ្ញុំចង់ឃើញបងប្អូនខ្មែរយើងទាំងអស់ឲ្យចេះរកលុយជាមួយនឹង YouTube ហើយវីដេអូមួយនេះក៏ជាការចែករំលែកបងប្អូនទាំងគ្នាឲ្យវាទលំទលាយហ្នឹងហើយក៏ខ្ញុំបានជួយបងប្អូនប៉ុន្មានគឺខ្ញុំជួយបងប្អូនប៉ុណ្ណឹងអូខេតែសារតែខ្ញុំក៏រកលុយបានតែ channel ធំនឹងមួយដែរអញ្ចឹងខ្ញុំនៅមាន2-3 channel ទៀតគឺខ្ញុំនឹងឲ្យបងប្អូនទាំងគ្នាជួយខ្ញុំម្នាក់បន្តិចទៅហើយខ្ញុំក៏ជួយបងប្អូនទាំងគ្នាវិញដែរហើយមួយទៀតបងប្អូនទាំងគ្នាខ្ញុំ comment ប្រាប់បងប្អូនទាំងគ្នាបន្តិចពីការសូម subscribe នៅក្នុង channel របស់គេតែតតឹងពីការបងប្អូនថ្មីថ្មីដែលគាត់អត់ដឹងពីគោលការណ៍ YouTube 2020ហ្នឹងគឺបងប្អូនទាំងគ្នាឈប់ comment ជាមួយនឹង Sub for Sub មិនន័យថា
ឈូ comment សុំសាររបស់គេទៅនៅពេលណាដែលបងប្អូនសុំចង់និយាយថាសុំសាររម្នាក់មួយអញ្ចឹងគឺ YouTube គឺគេចាត់បងប្អូនទាំងគ្នាទៅ comment spam ហើយអញ្ចឹងអាចប៉ះពាល់ទៅដល់ channel របស់គេតើកាលណាប៉ះពាល់ដល់ channel របស់គេគេអាច remove ឬក៏អាចនេះអាចលុប channel របស់បងប្អូនបានគឺគេចង់និយាយថា channel ដែលគេអាចរកលុយបានគឺគេនឹងចង់និយាយថាគេអាចនិយាយម៉ាត់គឺគេអាចកំទេចនៅ channel បងប្អូនទាំងគ្នាបានគឺត្រឹមលើដៃរបស់គេនឹងតែម្ដងបងប្អូនទាំងគ្នាហ្នឹងហើយអញ្ចឹងមានបងប្អូនទាំងគ្នាគាត់បានសັບនៅក្នុងចង់និយាយថាសັບនៅក្នុង channel របស់ខ្ញុំហើយតែគាត់ចេញមកបងជួយសងវិញផងមិនបាច់ចាំប្រើពាក្យនឹងទេប្រើពាក្យអ្វីដែលល្អជាងនឹងដែលអ្វីដែលយើងបានមើលវីដេអូនៅក្នុងហ្នឹងគឺគេសងងាយវិញហើយកុំបាច់ភ័យព្រោះនៅក្នុង channel ខ្ញុំបើសិនជាលក្ខណៈថាគាត់មកសុំអញ្ចឹងសងខ្ញុំវិញនិយាយមែនខ្ញុំក៏សុំអធិស្ឋានដែរគឺខ្ញុំអត់សងគាត់វិញទេហើយក៏ខ្ញុំក៏អត់សាប់វិញដែរអូខេគឺអត់សាប់សងគាត់វិញទេដោយសារតែខ្ញុំអត់ចូលចិត្តបែបហ្នឹងខ្ញុំចង់ឲ្យគាត់កែទម្លាប់នៅទម្លាប់អ្វីដែលគាត់ធ្វើបែបហ្នឹងអូខេពីមុនឡើយគឺខ្ញុំធ្លាប់ធ្វើនឹងដែរដោយសារតែខ្ញុំបានតាមដានរាល់ channel ធំធំទៅគេតែងតែប្រាប់គេតែងតែនិយាយប្រាប់យើងហ្នឹងទៅគាត់យើងរៀនតាមគេទៅអូខេហើយគាត់ channel ខ្ញុំក៏បានអាប្រុសគឺ channel ខ្ញុំធ្វើពីវីដេអូខ្លួនឯងគឺរយៈពេល2020ហ្នឹងងាយស្រួលមែនទែនបងប្អូនទាំងគ្នាឲ្យតែមានវីដេអូរបស់ខ្លួនឯងគឺបងប្អូនទាំងគ្នានឹងទទួលបានការអាប្រុសពី YouTube 100%ខ្ញុំហ៊ានតានាហើយ channel របស់ខ្ញុំគឺត្រឹមតែរយៈពេល2ម៉ោងទេបងប្អូនទាំងគ្នាចំនួនឆ្នាំ2020ហ្នឹងគឺ2ម៉ោងគឺ YouTube អាប្រូវហើយគឺខ្ញុំបានស្នើសុំដូចជាម៉ោង10បងប្អូនទាំងគ្នាគឺរយៈពេលម៉ោង10យប់រហូតដល់ម៉ោង2ហ្នឹងហើយ YouTube ផ្ញើសារមកគឺគេបានអាប្រូវឲ្យបើកធ្វើការរកលុយជាមួយនឹង YouTube អញ្ចឹងបងប្អូនទាំងគ្នាហ្នឹងហើយចឹងកូ channel ខ្ញុំឥឡូវកូខ្ញុំអត់ទាន់បានដកលុយដែរតែក៏រៀបនឹងដកលុយជាមួយនឹង YouTube ដែរហ្នឹងហើយខ្ញុំក៏ជាសមាជិកថ្មីជាមួយនឹងការរកលុយជាមួយ YouTube ដែរបងប្អូនទាំងគ្នាហ្នឹងហើយចឹងសង្ឃឹមថាបងប្អូនទាំងគ្នានឹងខំប្រឹងតស៊ូអត់ធ្មត់ហើយបញ្ជាក់មួយទៀតគឺបងប្អូនទាំងគ្នាតស៊ូអត់ធ្មត់បើសិនជាបងប្អូនទាំងគ្នាអត់មានចង់និយាយថាឆន្ទៈនៅក្នុងការធ្វើវាទេគឺបងប្អូនទាំងគ្នាមិនទទួលបានជោគជ័យពី YouTube ទេបងប្អូនទាំងគ្នា YouTube គឺយើងនិយាយម៉ាត់សម្បីតែយើងទៅធ្វើការឲ្យគេបងប្អូនទាំងគ្នាបើសិនជាយើងមិនបានចេញកម្លាំងញើសឈាមរបស់យើងគឺបងប្អូនទាំងគ្នាមិនទទួលបានថវិកាមកវិញទេបើសិនជាបងប្អូនទាំងគ្នាទៅអង្គុយលេងឬក៏ទៅអង្គុយលើកជើងមិនកើតបងប្អូនទាំងគ្នាហើយគេមិនឲ្យលុយយើងហ្នឹងហើយដូចជា YouTube អញ្ចឹងបើសិនជាបងប្អូនទាំងគ្នាចង់និយាយថាអត់ធ្វើអត់ចេះធ្វើវីដេអូខ្លួនឯងយកវីដេអូគេមកផុសហើយ YouTube មិនឲ្យលុយបងប្អូនហើយវីដេអូរបស់គេហ្នឹងហើយវីដេអូរបស់គេរកលុយដែរហើយ YouTube មិនចែកលុយឲ្យបងប្អូន free free មិនកាត់ព្រោះឯគេក៏ខំធ្វើចង់និយាយថាខំធ្វើវីដេអូដែរអញ្ចឹងគេក៏ចំណាយពេលហ្នឹងហើយទាំងគេទាំងខ្ញុំខ្ញុំក៏ធ្វើការអូខេខ្ញុំឆ្លៀតពេលដែលទំនេរតិចតួចពីការងារគឺខ្ញុំមកធ្វើជាវីដេអូមួយសម្រាប់
ខ្លួនឯងអញ្ចឹងបងប្អូនទាំងគ្នាហ្នឹងហើយក៏ខ្ញុំចង់បញ្ជាក់កន្លែងហ្នឹងអូខេអញ្ចឹងសង្ឃឹមថាបងប្អូនទាំងគ្នានឹងជួយចុច share នៅវីដេអូនេះនៅថ្ងៃស្អែកគឺខ្ញុំចាប់ដើម promote អូខេចាប់ដើម comment ពីនៅក្នុងវីដេអូហ្នឹងហើយទៅ comment ពាក្យល្អល្អគឺមែន comment ពាក្យសាស្ត្រ WhatsApp ឬក៏ promote ខ្ញុំមួយគឺខ្ញុំរើសដែលអ្នកតែង comment នៅក្នុង channel របស់ខ្ញុំអូខេហើយ comment ពាក្យល្អល្អនៅក្នុង channel របស់ខ្ញុំអូខេគឺខ្ញុំនឹងចាប់ដើមយកទៅ promote ឲ្យគាត់ free តែម្ដងគឺអត់មានយកថវិកាពីបងប្អូនសូម្បីតែមួយកាក់មួយសែនបងប្អូនទាំងគ្នាសំណូមពរតែបងប្អូនទាំងគ្នាជួយចុច subscribe និងជួយចុច share នៅមួយទេតែប៉ុណ្ណឹងទេបងប្អូនទាំងគ្នានៃការសំណូមពរនៅក្នុង channel របស់ខ្ញុំមួយនឹងអូខេគឺខ្ញុំមានតែប៉ុណ្្នឹងទេបើសិននៅក្នុងវីដេអូមួយហ្នឹងមានកំហុសខុសឆ្គងនៅចំណុចកន្លែងណាមួយក៏សូមអធិស្ឋានពីបងប្អូនដល់គ្នាផងដែរអូខេហ្នឹងហើយអញ្ចឹងគឺរងចាំទស្សនានៅវីដេអូថ្មីនៅថ្ងៃស្អែកបើសិនជាមានកំហុសខុសឆ្គងកន្លែងណាក៏សូមអធិស្ឋានពីសំណាក់បងប្អូនដល់គ្នាផងដែរអូខេអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេជួបគ្នានៅវីដេអូ